ីក្មេងស្រីខ្មៅក្រញេះម្នាក់ពេលនេះបានសម្ដែង MV ជាមួយនឹងវណ្ណដាបង្ហោះសារយ៉ាងរំភើបរៀបរាប់ពីអារម្មណ៍ខ្លួនដូចនេះថាមហាជនអ្នកគាំទ្រលោកវណ្ណដាច្បាស់ជាបានជ្រាបហើយកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2024កន្លងទៅតារាចម្រៀងរូបនេះបានទម្លាក់បទ MV ថ្មីរបស់ខ្លួនដែលមានចំណងជើងថា Baby Mama ក្នុងនោះដែរ MV ខាងលើបានបង្ហោះជាផ្លូវការមួយថ្ងៃនៅលើ page Facebook របស់វណ្ណដាមានអ្នកចូលទស្សនាជាង2លានដងរីឯបណ្ដាញសង្គម YouTube វិញបើគិតមកដល់ពេលនេះគឺឈរនៅ trending លេខ1យ៉ាងណាស្របពេលដែលសាច់ភ្លេងពីរោះទំនុកច្រៀងមានន័យនិង MV ដ៏ឡយទៀតនោះមហាជនអ្នកទស្សនាហាក់ចាប់អារម្មណ៍នឹងតួឯកស្រីដែលបានសម្ដែងក្នុង MV ជាមួយនឹងលោកវណ្ណដាដោយតួអង្គរូបនេះមើលទៅស្រស់ស្អាតនិងសម្ដែងពិតជាស័ក្តិសមមិនធម្មតានោះទេប៉ុន្តែតួឯកស្រីក្នុង MV Baby Mama គឺមានឈ្មោះថា Nana ដែលនាងគឺជាតារាបង្ហាញម៉ូដនិងជា influencer ម្នាក់បន្ទាប់ពី MV ខាងលើបានចេញជាផ្លូវការណាណាបានបង្ហាញអារម្មណ៍រំភើបដែលបានសម្ដែងជាមួយនឹងវណ្ដាព្រោះនេះគឺជាក្តីសម័យរបស់នាងខណៈកន្លងមកនាងតែងត្រូវបានគេបូលីពីសម្រស់របស់នាងណាណាបានរៀបរាប់ថាខ្ញុំត្រឹមក្មេងម្នាក់ដែលមានរូបរាងខ្មៅក្រញេះត្រូវគេដៀលតាំងពីតូចរហូតដល់ធំដែលធ្លាប់តែស្រមៃថាបើថ្ងៃណាមួយបានចូលក្នុងបទចម្រៀងគាត់មិនដឹងល្អយ៉ាងណាទេថ្ងៃនេះក្តីស្រមៃរបស់ខ្ញុំខ្លាចជាការបាត់ហើយបាទហើយចំពោះអត្តបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះឥឡូវយើងមកចាប់អារម្មណ៍ទៅនឹងអត្តបទព័ត៌មានថ្មីមួយទៀតបាទនិយាយអំពីម៉ាក់សែនសុនតាដឹកដៃស្វាមីនិងកូនប្រុសដើរចាយជីវិតអភិជនចាស់លុយម៉ឺនម៉ឺនមិនស្ដាយនៅឌូបៃនិយាយអំពីជីវិតឯកជនរបស់តារាសម្ដែងស្រីម៉ាក់សែនសូនីតានិងស្វាមីចាប់តាំងពីទទួលបានទីយាត2អ្នកមកជីវិតគ្រួសារតូចរបស់តារាសម្ដែងរូបនេះកាន់តែពេញលិញនិងមានសុភមង្គលឡើងដែលមានស្វាមីដ៏ល្អពូកែឋានៈស្នំយល់ចិត្តនិងកូនកូនក៏ឆ្លាតគួរឲ្យស្រឡាញ់យ៉ាងណាមិញថ្មីៗនេះជីវិតគ្រួសាររបស់តារាស្រីរូបនេះកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍ខណៈកូនប្រុស2អ្នកចិត្តបានមួយឆ្នាំក៏បានឃើញអ្នកនាងម៉ាក់សែនសុនតានិងស្វាមីបានដឹកដៃកូនប្រុសច្បងធ្វើដំណើរកំសាន្តទៅលេងនៅទីក្រុងឌូបៃប្រទេសអារ៉ាប់រួមជាមួយនឹងការធ្វើដំណើរយ៉ាងហៃសូនៅលើទឹកដីទីក្រុងដ៏ល្បីឈ្មោះនេះអ្នកនាងម៉ាក់សែនសុនតានិងស្វាមីបានបង្ហាញរូបភាពនិងវីដេអូនៃសកម្មភាពដំណើរកំសាន្តយ៉ាងរីករាយជាបន្តបន្ទាប់សុទ្ធតែកន្លែងស្អាតស្អាតល្បីល្បីទោះជាយ៉ាងណាអ្វីដែលចាប់អារម្មណ៍ខ្លាំងទៀតនោះដំណើរកំសាន្តរបស់គ្រួសារតូចរបស់ម៉ាក់សែនសុនតាលើទឹកដីឌូបៃនេះតាមរយៈវីដេអូ vlog បង្ហាញពីសកម្មភាពដើរកំសាន្តយ៉ាងអភិជនដែលតារាស្រីរូបនេះបានរៀបរាប់ឲ្យដឹងថានាងនិងស្វាមីបានចំណាយលុយខ្ទួងរាប់ម៉ឺនដុល្លារទៅលើសេវាកម្មដើរកំសាន្តផ្សេងៗក្នុងនោះអ្នកនាងនិងគ្រួសារគ្រាន់តែជិះ helicopter មើលទេសភាពរយៈពេល15នាទីចំណាយលុយជាង1000ដុល្លារនិងជិះទូកឯកជន4ម៉ោងចំណាយលុយដល់ទៅ20000ដុល្លារឯណោះ